ីប្រំសីហាប្រវត្តិលើកសាចា2024បើការថាថ្មីព្រះជីហ្វូណនវត្តមានឧត្តមដោយសម្ដេចធម្មបតីវិជុងទូងស្គរក៏ខ្លាំងអង្គណាយកំជ្រួតញាពេញមេញភ្លឺភ្លែក្រសម័យប្រជាស្រីខគំត្រោទាំងដៃមហាសមន្តផលថ្មីដំឡៃជាតិខែមរងកបជួនឆ្នាំរងស្រាប់អង្គីសួស្ដីគូកំមាយណាត់ជ័យនៃសំដាច់តាឆ្នាំ52ឆ្នាំពេញបរមីថ្លាកើតលើចលសាជំនន់កោសនាស្ទឹងត្រង់អង្អាចពងស្ដាច់ញើយនេះក្រៀចសំដែងរិទ្ធីសំដាញ់ដៃចមកនៃជនកម្ពុជាហ៊ានបដោជនមីដើម្បីសន្តិភាពអមតង្គោរពបួងសួងអិនព្រំទេវតាជួយក្រងរក្សាសង្ឃភាពល្អជាងអាយុវណ្ណាសង្ឃពលលៀងបាំងបេងភីនាងមានប្រជញ្ញាញូជន់យើងយូបងដេញភីអ្នកមានព្រះជន់